បាទសួស្តីបងប្អូនទាំងអស់គ្នានេះគឺជាសកម្មភាពរបស់ខ្ញុំដែលខ្ញុំបានទទួលការកក់ពីភ្ញៀវឥឡូវនេះខ្ញុំកំពុងជូនភ្ញៀវទៅគោលដៅដឹកពីកោះពេជ្រទៅចាក់អង្រែហើយចង់ដឹងថាពីផ្លូវកោះពេជ្រទៅដល់ចាក់អង្រែតើវាមានសភាពបែបណាស្ទះចរាចរណ៍ប៉ុណ្ណាសូមបងប្អូនទស្សនាទាំងអស់គ្នាបាទឥឡូវនេះខ្ញុំកាត់វីដេអូមកដល់មុខ stop ក្រសួងមហាផ្ទៃបាទឥឡូវយើងរងចាំ stop បន្តិចហ្នឹងហើយឥឡូវយើងកំពុងចាំ stop បាទឥឡូវកំពុង stop ខៀវហើយឥឡូវចាប់ដើមចេញទៅហើយនេះឆ្លងកាត់មុខក្រសួងមហាផ្ទៃចរាចរណ៍គឺល្ងាចបែបនេះគឺមិនសូវស្ទះប្រហែលទេបាទដោយសារតែមេឃចង់ភ្លៀងមួយសាទៀតបាទព្រោះថ្ងៃហ្នឹងភ្លៀងដេបដប់បាទគាត់ថាវាមិនច្រើនបាទរលឹមប្រាវយ៉ាងមករាំងលៀងរលឹមប្រាំងរឹមរាំងអញ្ចឹងបាទហើយខាងមុខយើងនេះគេហៅថាអាគារ The Bridge បាទអូខ្ពស់ស្អាតណាស់បាទភ្នំពេញឥឡូវរីកចម្រើនខ្លាំងមែនទែនហើយនេះសកម្មភាពរបស់ខ្ញុំបាទដឹកភ្ញៀវជូនបាទថ្ងៃនេះដឹកភ្ញៀវសិតក្មេងៗបាទក្មេងៗចេញពីសាលាបាទគាត់ថាខ្ញុំមិនអាចថតពួកគាត់បានទេបាទយើងរក្សាសិទ្ធិភ្ញៀវបាទហើយនេះខ្ញុំបានធ្វើដំណើរបាទចេញពីមុខក្រសួងមហាផ្ទៃទៅខាងស្ពានក្បាលថ្នល់ដើម្បីឡើងទៅខាងចាក់អង្រែបាទហើយចរាចរណ៍ស្មើហ្នឹងគឺមិនសូវជាស្ទះប្រហែលទេបាទប្រដងផ្លូវហ្នឹងស្ទះខ្លាំងតែថ្ងៃនេះមានអារម្មណ៍ថាមកល្មមបាទមិនសូវជាមមាញឹកច្រើនពេកទេហើយនេះគឺជាសកម្មភាពរបស់ខ្ញុំបាទកំពុងឆ្លងកាត់នៅលើផ្លូវនរោត្តមបាទហៅផ្លូវនរោត្តមដើម្បីឡើងនៅលើស្ពានឆ្លងទៅខាងចាក់អង្រែបាទហើយសកម្មភាពនេះគឺលឹមព្រិចតិចដែរបាទប៉ុន្តែឥឡូវនេះវារៀងរាំងវិញហើយបាទរៀងរាំងវិញហើយចរាចរណ៍តាមផ្លូវគឺអានេះខ្ញុំអត់ខាតអីទេវីដេអូខ្ញុំគឺដាក់ធម្មតាគឺវាប៉ុណ្្នឹងបាទចរាចរណ៍គឺវាស្ទះដោយដុំកន្លែងណាដែលមានទីប្រជុំជនមានគេឆ្លងច្រើនឬកន្លែងមាន stop អីអាហ្នឹងវាអាចស្ទះបន្តិចបាទតែជាធម្មតាយើងអាចធ្វើដំណើរបានទៅដោយរលូនបាទអត់មានស្ទះមានអីទេហើយនេះខ្ញុំចាប់ដើមជិះពីក្រោយឡានគេហៅអវតារបាទស្អាតណាស់ឡានហ្នឹងហើយឥឡូវយើងកំពុងតែអត់ជិះបានលឿនទេបាទដោយសារផ្លូវទៅហ្នឹងមានគេឆ្លងកាត់ច្រើនអញ្ចឹងមានបងប្អូនខ្លះក៏ត្រូវបត់ចូលទៅក្នុងបាទអញ្ចឹងឥឡូវនេះយើងកំពុងចេញទៅហើយផ្លូវហ្នឹងគឺយើងចាក់ទៅខាងចាក់អង្រែបាទចាក់អង្រែឡើងទៅទឹកខ្មៅតែខ្ញុំក៏ដែរខ្ញុំអត់ទៅទឹកខ្មៅទេដោយសារភ្ញៀវគាត់ផ្ទះរបស់គាត់ទៅខាងផ្លូវចាក់អង្រែហើយបត់ស្ដាំដៃចិត្តផ្លូវ60ម៉ែត្របាទប៉ុន្តែភ្ញៀវក៏ពិតក៏ត្រូវជិះតាមផ្លូវ60ម៉ែត្រទេប៉ុន្តែដោយសារគាត់ចង់ទិញអីនៅចិត្តផ្សារអញ្ចឹងទៅគាត់ឲ្យយើងជិះតាមហ្នឹងទៅ